សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនបកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងសម្ដេចតេជោបានធ្វើការបង្ហាញព័ត៌មានពាក់ព័ន្ធជាមួយនឹងការដួលរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតពុននីហ៊ុនសែនដែលប៉ះពាល់ផ្នែកក្បាលនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2024វេលាដែលពុកម៉ែបងប្អូនចង់ដឹងអំពីសុខទុក្ខរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតពុននីហ៊ុនសែនគណៈពេលដែល2ថ្ងៃចុងក្រោយនេះមានការផ្សព្វផ្សាយយ៉ាងភ្លុកទឹកភ្លុកដីពាក់ព័ន្ធជាមួយព័ត៌មានសម្ដេចគតិប្រិទ្ធបណ្ឌិតកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតព័ត៌មាននេះធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនដែលគោរពស្រឡាញ់ទៅដល់សម្ដេចគតិប្រិទ្ធបណ្ឌិតហើយក៏ចង់ដឹងអំពីសុខទុក្ខរបស់សម្ដេចផងដែរនៅថ្ងៃនេះផងដែរសម្ដេចតេជោបានធ្វើការប្រកាសនៅលើទំព័រ Facebook ផ្លូវការរបស់សម្ដេចយ៉ាងដូចនេះថា2ថ្ងៃចុងក្រោយនេះមានការផ្សព្វផ្សាយនៅព័ត៌មានដែលនិយាយអំពីភរិយារបស់ខ្ញុំមានជំងឺនេះគឺជារឿងពិតហើយក្រុមគ្រួសាររបស់ខ្ញុំក៏គ្មានការលាក់បាំងហើយក៏គ្មានការចាំបាច់ផ្សព្វផ្សាយជាដំណឹងអ្វីដែរកាលពី4ថ្ងៃមុនភរិយារបស់ខ្ញុំដួលក្នុងបន្ទប់សម្រាកធ្វើឲ្យប៉ះពាល់ដល់ក្បាលដែលចាំបាច់ត្រូវយកទៅពិនិត្យនិងព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតបន្ទាប់ពីការពិនិត្យព្យាបាលដោយយកចិត្តទុកដាក់ពីគ្រូពេទ្យសុខភាពគាត់ល្អប្រសើរតែមិនទាន់ចាក់ចេញពីមន្ទីរពេទ្យនៅឡើយព្រោះត្រូវរងចាំការថត់ក្បាលជាលើកទី3ដើម្បីមើលសរសៃដែលរងនឹងការប៉ះទង្គិចនោះការបង្កើតនៅព័ត៌មានថាភរិយាខ្ញុំកំពុងតែបញ្ជូនទៅព្យាបាលនៅបរទេសគឺជារឿងមិនពិតទូលព្រះបង្គំសូមអរព្រះគុណថ្វាយលោកម៉ែដែលបានយាងទៅសួរសុខទុក្ខភរិយាទូលព្រះបង្គំដែលជាបុត្រីធម៌របស់ព្រះអង្គដល់មន្ទីរពេទ្យសូមអរគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់បងប្អូនជនរួមជាតិដែលចូលរួមកង្វល់ពីសុខទុក្ខភរិយាខ្ញុំឆ្លៀតក្នុងឱកាសនេះក៏សូមជូនសារទៅពួកអាក្រក់សូមបញ្ឈប់នូវការបំពុលព័ត៌មាននិងសូមយកចិត្តទុកដាក់ការពារសុខភាពខ្លួនឯងល្អជាងមកគិតអំពីក្រុមគ្រួសាររបស់ខ្ញុំសាររបស់សម្ដេចតេជោហ៊ុនសែននៅពេលនេះហាក់បង្ហាញអំពីចេតនាទៅដល់មនុស្សមួយចំនួនដែលកំពុងតែផ្សព្វផ្សាយព័ត៌មានមិនពិតថាសូមបញ្ឈប់ទៅព្រោះនេះគឺជាព័ត៌មានដែលមិនគួរកើតឡើងនោះទេត្បិតថាសម្ដេចគតិប្រិទ្ធបណ្ឌិតកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យក្នុងស្រុកពលក្នុងមន្ទីរពេទ្យកាឡាម៉ែតមិនបានទៅក្រៅប្រទេសដោយជាការលើកឡើងរបស់ជនអគតិមួយចំនួននោះឡើយជាចុងក្រោយសូមជូនពរទៅដល់សម្ដេចគតិប្រិទ្ធបណ្ឌិតបុណ្យរនីហ៊ុនសែនសូមមានសុខភាពល្អបវរប្រសើរឡើងវិញបន្ទាប់ពីទទួលបានការព្យាបាលយ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យនៅក្នុងមន្ទីរពេទ្យកាឡាម៉ែតបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទមានចំណងជើងថាតើរយៈពេល19ឆ្នាំនេះតើពេជ្រសភាទទួលបានផលលាភនិងខាតបង់អ្វីខ្លះលោកព្រាបសវត្តខេមរៈស្រីមុនឆៃវរយុទ្ធលោកខេមឈនសវណ្ណរាជលោកណុកបាយរិទ្ធនីរតនានិងមេងកែវពេជ្រចិន្តា
រួមជាមួយនឹងតារាចម្រៀងស្រីស្រីល្បីដតីផ្សេងទៀតដូចជាលោកជំទាវហឹមស៊ីវ៉ុនមេសុកសុភាអុកសគុណកញ្ញាសគុណនិសាសុកពិសីរតរចនាចម្រើនសុភ័ក្រជាដើមតារាខាងលើសុទ្ធសឹងតែទទួលបាននូវការច្រៀងតាមបណ្ដាកម្មវិធីមង្គលការដូចគ្នាពោលគឺឲ្យតែត្រូវថ្លៃពួកគេមិនដែលបដិសេធនោះឡើយក្នុងចំណោមតារាចម្រៀងលំដាប់ជួរមុខទាំងអម្បាលម៉ានមានតែពេជ្រសុភាម្នាក់គត់ដែលមិនធ្លាប់ច្រៀងតាមពិធីមង្គលការដូចជាគេសោះពោលគឺតាំងពីរូបនាងមានឈ្មោះបោះសម្លេងនៅហងមាសរយៈពេល19ឆ្នាំមកនេះពោលគឺចាប់ផ្ដើមនៅឆ្នាំ2005រហូតដល់2024បើទោះបីជាសុភាអាចច្រៀងបានជាច្រើនទម្រង់ហើយរូបនាងចេះបត់មរតកដើមជាច្រើនក្តីពេជ្រសុភាអត់ដែលបង្ហាញអំពីអារម្មណ៍សោកស្ដាយចំពោះការសម្រេចចិត្តមិនទទួលច្រៀងសម្ដែងតាមកម្មវិធីមង្គលការនោះឡើយបើទោះបីជាកំឡុងពេលចាប់ចន្លោះ2ខែវិច្ឆិការហូតដល់ខែមេសាតារាប្រុសស្រីទាំងឡាយត្រូវប៉ាន់កើបលុយជាច្រើនពាន់ដុល្លារក្នុងមួយខែមួយខែពីការច្រៀងមង្គលការក្តីតែនាងហាក់មិនខ្វាយខ្វល់ច្រើននោះទេសុភាធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងថាពិតជាមិនធ្លាប់ទទួលការច្រៀងតាមកម្មវិធីមង្គលការពិតប្រាកដមែនជាង10ឆ្នាំមកនេះនាងថាចំពោះមូលហេតុគឺមកពីរូបនាងគិតថាខ្លួនជាតារាចម្រៀងសម័យម្នាក់ហេតុនេះមិនចង់ឲ្យមានការលាយឡំចម្រុះគ្នាឬក៏បែងចែកមិនដាច់ទើបរូបនាងសម្រេចចិត្តចាប់យកផ្នែកចម្រៀងសម័យតែមួយប៉ុណ្ណោះប៉ុន្តែរូបនាងថាប្រសិនបើថកែរបស់នាងចុចឈ្មោះឲ្យរូបនាងទៅច្រៀងកម្មវិធីមង្គលការណាត្រូវជាបងប្អូនរបស់គាត់ឬជាការអ្នកណាម្នាក់ដែលមេតម្រូវឲ្យច្រៀងរូបនាងត្រូវតែទៅហើយគ្មានហេតុផលថារូបនាងច្រៀងមិនកើតនោះទេព្រោះនេះមិនមែនជាបញ្ហានោះទេត្បិតតែពេជ្រសុភាថាចង់ចាប់យកតែផ្នែកចម្រៀងសម័យមួយច្រកទើបអត់ទទួលការច្រៀងបទចម្រៀងស្លូក្នុងកម្មវិធីមង្គលការក្តីប៉ុន្តែតារាលំដាប់ជួរមុខដូចជារូបនាងច្រើនដួងដែរបែរជាពួកគេអាចច្រៀងបានទាំងសម័យនិងបុរាណហេតុនេះការកាប់លុយគឺគ្រប់ច្រកមិនដូចជាសុភាដែលរំពឹងតែខនសឺតធំធំហើយមើលរំលងការរកលុយតាមរោងការនោះឡើយសូមបញ្ជាក់ថាពេជ្រសុភាបានរក្សាតំណែងជាតារាស្រីលំដាប់ជួរមុខរបស់ហងមាស10ឆ្នាំមកហើយគឺត្រដំទសងជាមួយនឹងអុកសគុណកញ្ញាដែរបើទោះបីជាពេលនេះរូបនាងមានអាយុ40ឆ្នាំហើយតារាវ័យក្មេងរបស់ហងមាសកាន់តែមានច្រើនរហូតដល់កជើងគ្នាក្តីរយៈពេលជាង3ឆ្នាំមកនេះសុភាបានបាត់បង់ដៃគូចម្រៀងដែលយល់ចិត្តគឺលោកអុកញ៉ាព្រៀបសវ័តដែលទៅជ្រកនៅកាឡាក់ស៊ីចៅរូបនាងដែលនាំឲ្យមេម៉ាយរូបនេះមិនអាចរកដៃគូថ្មីស័ក្តិសមជាមួយនាងឡើយបើទោះបីជារូបនាងធ្លាប់ចាប់ដៃគូជាមួយនឹងលោក Step Sono ឈុនសវណ្ណរាជក្តីអ្វីដែលអ្នកគាំទ្ររបស់សភាកាន់តែឈឺក្បាលនោះគឺនៅដើមឆ្នាំ2024គៀកចូលដល់ថ្ងៃដែលរូបនាងត្រូវរៀបការជាមួយនឹងប្រុសក្មេងឆឹមសក្តាទៅហើយបែរជាពេលខ្លះនាងបង្ហាញអារម្មណ៍សង្កត់សង្កត់ម្នាក់ឯងហើយថ្មីថ្មីនេះរូបនាងថែមទាំងបណ្ដាបរោះចំណាស់ម្នាក់ទៅលំហែកាយយ៉ានៅមាត់សមុទ្រទៅវិញ Top Fan បានព្រមានសភាថាប្រសិនបើមង្គលការលើកទី2របស់នាងមានការប្រែប្រួលម្ដងទៀតនោះសភាកាន់តែពិបាកព្យាបាលដំបៅបេះដូងចាស់ឲ្យបានជាសះស្បើយជាមិនខានហើយពេលនោះការសាងស្នេហាថ្មីជាលើកទី3នឹងចង់យកកូនបន្តពូជអាចនឹងយឺតពេល
បច្ចុប្បន្នស្ថិតនៅក្នុងចំណោមតារាស្រីមេម៉ាយដែលរក្សាបានលំនឹងទីផ្សារសិល្បៈល្អមានដូចជាកែវនីសាពេជ្រសូលីកានិងសុកសមាវតីជាដើមតារាដែលទើបនឹងកែស្លាប់ច្រមុះទាំងសងខាងតែមិនហ៊ានកែច្រមុះឬដើមទ្រូងរូបនេះបានធ្វើការភ្ជាប់ពាក្យជាមួយនឹងលោកសក្តាកាលពីថ្ងៃទី11ខែ11ឆ្នាំ2022ក្រោយពេលដែលរូបនាងលែងលះអតីតប្តីលោកឡៅឆូលីអនិច្ចជនខ្មែរអាមេរិកកាលពីកំឡុងឆ្នាំ2016សភាស្ថិតនៅក្នុងចំណោមតារាដែលបានប្តីក្មេងជាងខ្លួនមានដូចជាគង់សជាតិខាត់សខីមនិងប៉ាច់គីមមួយជាដើមនេះគឺជាការខាត់ម៉ងមួយរបស់ពេជ្រសភាដែលបានចូលរួមនៅក្នុងកម្មវិធីមង្គលការបើទោះបីជាអក្សគុណកញ្ញាសគុណលីសានិងមាសសុខសភាពួកគេកើបលុយយ៉ាងច្រើននៅក្នុងមួយរដូវកាលក៏ដោយចំណែកឯចំណុចជាសំខាន់របស់ពេជ្រសភានោះគឺធ្វើឲ្យមានភាពតាក់ទាញត្បិតថារូបនាងចាប់យកតែតន្ត្រីសម័យហើយចង់ឡើងឆាកតន្ត្រីធំៗដែលទទួលបានកម្រៃនៅក្នុងមួយយប់ប្រមាណជាង1000ដុល្លារនោះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង